ណិតពេលគិតដល់អូនអាណិតដល់កូនអូនប្រពន្ធល្អអូនគឺជាប្រពន្ធស្មងសចាំងរឹកបវពូកាទ្រាំណាស់ជីវ៉ាមិនចេះនំថែអូនចិត្តគ្រប់ខែនៅឲ្យធ្វើការរួមចាំងរកប្រាក់ជួយគ្រួសារជួយគ្រប់បញ្ហាជីវ៉ាមិនរញរីខ្លួនប្រាណហើយទៅជីឡានឲ្យតន់វេលីដល់រួងចាំងអូនខំធ្វើការទាំងឈឺជីទឹកណាយក្រំគ្រីព្រោះបងមិនចេះថ្នមថាឲ្យបងសុំតផងណាកូនណាយកូនប៉ាជួយលួងចិត្តម៉ែបងយល់ចិត្តអូនហើយណាស្នេហ៍ទ្រាំផុតពីខែលែងឲ្យអូនលំបាកហើយបងសុំតោ